្ញុំបាទសូមបង្ហាញឈ្មោះទីកន្លែងដែលមាននៅក្នុងរឿងរាមាយណៈដូចតទៅកោសលៈគឺជានគររបស់ព្រះបាទទសរថអយុធ្យាគឺជារាជធានីនៃនគរកោសលៈមិថិលានគររបស់ព្រះបាទជនកបិតារបស់នាងសីតាតាមសៈឈ្មោះទន្លេដែលព្រះរាមសីតានិងលក្ស្មណៈជិះរាជរថទៅដល់ដំបងពេលដែលនាងរទេះចេញពីនគរកោសលៈដោយមានពួកបរិពារហែហោមផងគង្គាឈ្មោះទន្លេគង្គាដែលអ្នកទាំង3ធ្វើដំណើរមកដល់បន្ទាប់ពីទន្លេតាមសៈហើយក៏ជាទីកន្លែងដែលពួកបរិពារទាំងឡាយរួមទាំងសមុន្ទ្រៈត្រូវបញ្ចប់ការជួនដំណើររបស់អ្នកទាំង3យៈមុណៈឈ្មោះទន្លេយៈមុណៈដែលបង្ហាញដោយអិសីភិរតវច្ចចិត្រកោតជាឈ្មោះភ្នំមួយដែលមានសម្រស់ស្រស់ស្អាតដែលអ្នកទាំង3ទៅដល់ក្រោយពីបានឆ្លងផុតទន្លេយមុនៈមាលយបតិឈ្មោះទន្លេដែលនៅក្បែរភ្នំចិត្រកោតសរយុឈ្មោះទន្លេដែលព្រះបាទទសរថទៅបរបាញ់កាលនៅវ័យក្មេងប៉ុន្តែបែរជាត្រូវចាំស្រវណកុមារដែលទ្រង់ស្មានថាជាសត្រីក៏ត្រូវបណ្ដាសារបស់ឪពុករបស់កុមារនោះទន្តកៈឈ្មោះព្រៃទន្តកៈក្រោយពីព្រះរាមសីតានិងលក្ស្មណៈចាកចេញពីភ្នំចិត្តកោទៅពួកគេក៏បានមកដល់ព្រៃទន្តកៈហើយរស់នៅទីនោះអស់រយៈពេល10ឆ្នាំបញ្ចវតិជាឈ្មោះព្រៃចុងក្រោយបន្ទាប់ពីរស់នៅព្រៃទន្តកៈអស់ជាង10ឆ្នាំទីនោះហើយដែលរាវណៈបានឆក់យកនាងសីតាទៅក្រុងលង្កាកោតវារីឈ្មោះទន្លេកោតវារីនៅក្បែរព្រៃបញ្ចវតិរិស្យាមុខៈឈ្មោះភ្នំដែលសុគ្រីវៈរស់នៅលាក់ខ្លួនក្រោយពីវ៉ាលីបណ្ដឹងចេញពីនគរបុម្បាឈ្មោះបឹងនៅជាប់នឹងភ្នំរិក្សាមុខៈកេស្គិនតៈជាឈ្មោះរបស់នគរស្វាគឺជាទឹកដីរបស់វ៉ាលីនិងសុគ្រីវៈអសោកៈជាកន្លែងដែលរាវណៈយកនាងសីតាទៅលាក់ទុកកន្ធមរតុនឈ្មោះភ្នំដែលមានឋានទឹកពេលដែលហនុមានរកឆ្នាំមិនឃើញក៏គោះភ្នំនេះមកទាំងមូលលង្កាឈ្មោះនគររបស់ពួករក្សៈឬអសុរៈនៅកណ្ដាលសមុទ្រស្ថិតក្រោមអំណាចរបស់រាវណៈឬរាវណ៍